ឧស្សាហ៍ផំក្នុងពេលមករដូវដឹងថាមកពីអ្វីអត់តើអ្នកជាមនុស្សដែលងាយនឹងផំក្នុងពេលមករដូវជាងពេលវេលាផ្សេងផ្សេងដែរឬទេកុំបារម្ភអីនេះគឺជារឿងធម្មតាដែលកើតមានលើមនុស្សស្រីស្ទើរតែគ្រប់គ្នាទៅហើយបើសិនជាអ្នកកំពុងតែឆ្ងល់ថាហេតុអ្វីបានជាចូលចិត្តលិចផំក្នុងពេលមករដូវបែបនេះសូមប្រិយមិត្តទាំងអស់គ្នាតាមដានសម្ដាប់ជាមួយយើងខ្ញុំដូចតទៅបំរែបំរួលអរម៉ូនគណៈពេលដែលអរម៉ូនអេស្ត្រូជែនជាអ្នកចាប់ផ្ដើមដំបូងសម្រាប់វរដូវរហូតដល់ការជ្រុះអូវលអរម៉ូនប្រូជេស្តូសូនក៏មាននីតិសំខាន់ក្រៅពីជ្រុះអូវលដែរបំរែបំរួលអរម៉ូនរវាងអរម៉ូនទាំងពីរនេះក្នុងពេលមករដូវមិនត្រឹមតែប៉ះពាល់ដល់អារម្មណ៍ទេតែក៏ប៉ះពាល់ដល់ប្រព័ន្ធក្រពះផងដែរមានស្ត្រីច្រើនណាស់ដែលមានបញ្ហាបន្ទោបង់ញឹកញាប់ឬរាករូសក្នុងពេល